ថ្មីចុបៃពីអ្នកជើងវៃយៈចំនួនបុរាណអាយ៉ាមួយបែបពោះធំឯខ្ញុំឯណេះទួងស្គមមិនតៃណែតាមមសិននៅខាងលិចណាសំដីស្រួយខ្ញោកដូចបោកបែងចានបៀបដាក់ដើរតួកុនបែបវិឆ្អិនក្លិនក៏អូបដូចជាក្លិនឡានណារីណារីឃើញហើយចង់វៃមេស្មានឥឡូវចម្រៀងបុរាណបានបញ្ចូលតាមខ្សែវីដេអូហើយយើងក៏ឆេងជូនសន្តានជាបៃអើបុរាណសម័យយើងនេះវាមិនសូវសបោតាក៏មានភពខ្ញុំក៏មានភពក៏បានរាប់ចូលខ្សែវីដេអូប្រាជ្ញជូនខ្ញុំក៏មិនមែនធ្ងោព្រោះតាមមសុនដៃគូជាបៃជាបៃដៃគូម្នាក់អ្នកសួរម្នាក់អ្នកឆ្លើយតើគេហៅស្មានចំនួនចាស់ជាបៃឥឡូវនៅសល់តិចណាស់ឥឡូវបានជួបដូចពាក្យសំដីតាសុននឹងខ្ញុំធ្លាប់ធ្វើតំណាងរាសស្រុកយកដល់បោះឆ្នោតធ្លាក់គេឲ្យជ្រៀងជាបៃជួបហើយមានយោបល់អីមើលតានមស្ការរួចចង់សួរសម្ដីឬមួយឲ្យយុបៃខ្ញុំសួរមុនអីអើយអើបើតាមទំនៀមត្រូវគោរពគុណត្រឹមត្រូវហើយតាមានប្រសាសន៍ល្អខ្លាំងណាស់ក่อนបើដែរចម្រៀងខ្មែរផ្នែកសិល្បៈចាំណាបានប្រមាណនេះតាំងពីជំនាន់ដែលមានបច្ចុប្បន្នអារ៉ា
យើងពីរអ្នកធ្លាប់ច្រៀងបន់តាខាងបងឈ្មោះប្រាយឈួនតាខាងជើងឈ្មោះតាមមសុនអូស្គាល់ហើយស្គាល់តាណមស្ការហើយមុននេះខ្ញុំកូនខ្ញុំសូមនមស្សការដែរនមស្ការនឹងថ្វាយគុំមុននឹងលើកសំនួរសួរតាបួងសួងទេវតា10000លោកធាតុទេវតារសាតងទងជាតិសូមជួយថែរក្សាអ្នកចម្រៀងជាបីជួយថែរក្សាបងប្អូននៅសហរដ្ឋឲ្យបានសុខខាអអទេវតាដែលលោករសាទឹកទាំង8ប្រអិនព្រះព្រំព្រះយមបកាលបញ្ញត្តិកឡោកក្បាលជាកសិនសាស័យព្រៃហោះព្រៃហោះព្រៃតើនៅដីនាងសលិតឬនាងសលៃនាងចំបៃនិងនាងចំបាអានឹងបល័យស្នេហ៍បាទអញ្ចឹងហើយបានស្នេហ៍នមស្ការចប់លប់មកសູ່តាឆ្ងល់ហើយណាស់អង្គាយាមើស្មានប្រាឈួនត្រៀមខ្លួនចាំឆ្លើយសំដីម៉េចសួរថាកំណើតប្រាឈួនកើតនៅភូមិណាឃុំណាខេត្តអីបាញ់រៀនប្រមាណគ្រូយូឆាប់តែចេះគ្រៀងជាបីសូមតាឆ្លើយលោកមើលនៅឈាមជាងអត់អំពើប្រយ័ត្នមិនឆ្លើយតិចអាយុខ្លីអូតាំងទេឆ្លើយកុំអោយកុនជូបនឹងមុំសុនសាត់ថៅដៃអើយតាយបាច់សង្ស័យទៅអីបើថៅដៃយកគោ8នឹងគាត់ជាគូគ្នាបើចឹងបាច់រៀបរាប់វែងអីជាគោ8ហើយនឹងតាបើថៅឈ្មោះគាត់បើតាមទំនុកតាង៉ែតតាដុកពេលឥឡូវគាត់ស្លាប់កាលចំនួនស្រុកយើងវេទនីប៉ុន្តែឥឡូវយើងនិយាយខ្លះខ្លះពីរៀនសិលវិជ្ជាណាយើងរៀនដូចដូចគ្នាពុំមានឈ្មោះមានការងារវិជានឹងគឺគ្មានអីក្រៅពីជាបីបើសិនណាជាយើងជាងល្អកុំឲ្យស្អកកតលទឹកក្រូចឥឡូវបើតាមខ្ញុំបើដូចទឹកក្រូចនៅពីមុខឲ្យយើងលេងបងអង្អីប៉ុន្តែបើសិនយើងនឹងវកម្មវិជារាចាស់ប្រវត្តិរូបនឹងដឹងខ្លះខ្លះយើងចេះតាំងពី51មុន53បើតាមសង្កេតមើលទៅសបាលសបាលគ្នាឥឡូវគ្រូគ្រាបថៅនឹងយកោម8ខ្ញុំឆ្លើយសរុបយ៉ាងខ្លីខ្លីប្រវត្តិបាច់រៀបរាប់ច្រើនអីពីព្រោះជប៉ីគេស្គាល់តែយើងមុំសុនប្រាជ្ញឈួនទៅហើយយ៉ាជារាជាម៉ាស៊ីនក៏មិនលះដូចម៉ាស៊ីនថ្មីអើខ្ញុំនឹងតាមើលមើលតាមវីដេអូលេចធ្លោទៅប្រក់សុតប៉ាំងកសីស្រុកយើងឥឡូវសបូរលុយចាយក្មួយមិនម៉ាយគេឡើងថ្លៃប៉ុន្តែចេះល
ញុំពីដើមគេហៅឈួនជុលខ្ទាស់ហើយម៉មសុនគេហៅសវណ្ណធីណៃយ៉ាលេខក្នុងសម័យលាក់ខ្លួនបណ្ដាលើយើងបានជួបគ្នាមើចង់សង្ស័យជូនមីងជូនមេជូនបងជូនប្អូនក្មួយស្ដាប់សំដីខ្ញុំឯណេះម៉ាស៊ីនក៏វាហោខ្ចៅក៏វាឡោកប៊ូស៊ីក៏វាចាស់ប៊ីស្តង់ចូលឆ្នាំនឹងមកអាលុងខ្លះសបាប់ក៏មិនសូវស្រួលមានផលក៏ទួលហើយនិយាយគេមិនត្រូវកាងយើងអីប៉ុន្តែនិយាយយើងទេអានឹងបានសេចក្តីទៅភរិយារបស់យើងបើចឹងកុំឆ្មាងក៏ទើងមើលចង់សួរគួសំដីសួរឡើយបើសួរពីត្រង់អីណាដែលខ្ញុំដឹងអាចឆ្លើយទៅវិញមិនទាស់អីម៉ាស៊ីនចាស់ដូចគ្នាបើនិយាយពីឡានវិញចំនួនអាដើសងថ្វាឥឡូវសុទ្ធគេហៅតាគ្មានណាគេហៅបងអីទៅឯណាតាទៅឯណាតើតាឯងបែបមិនសូវពេញចិត្តទេនឹងគេហៅតាខ្ញុំក៏មិនពេញដែរក៏ប៉ុន្តែមិនដឹងតថ្លៃធ្វើអីធ្វើម៉េចអើជ្រាចាស់ឥឡូវម៉ាស៊ីនក៏មិនលះប៉ុន្តែចាស់នឹងស្រឡាញ់រោទៅខ្ចីខ្ចីប៉ុន្តែតិចលោអន់ចិត្តថាស្រឡាញ់នឹងស្រឡាញ់ទុកជាប្អូនទុកជាក្មួយមិនស្រឡាញ់ធ្វើប្រពន្ធប្តីបើចឹងទៅហើយតើរឿងអីតើបកែលើប្រក់ប៉ាំងកសីបើអស់មាននីដល់ហើយក៏ប៉ះនៅសំលេងឥឡូវមើលកុំអោស្ងាត់មាត់បាទឥឡូវចង់ដាក់ហប់ទៅឲ្យគាត់ចំណួតលោតគាត់កឆេងចែកជូនបងប្អូនទាំងឡាយតាមវីដេអូឲ្យគេឮសូរស័ព្ទសំឡេងឥឡូវខ្ញុំចង់សួរតាស្មានអីឬមួយខ្វែងមកសួរខ្ញុំអាយេយ៉ាអេត្រូវសួរតាឯងវិញចាំហ៎មិញនឹងច្រៀងច្រើនតែឯងណាចែកច្រៀងទុកឲ្យគេខ្លះចែកកុំអួតតែចាស់ចាំងចាស់វិញហើយលោកសុំសួរបើចឹងចាស់នឹងថាមិញនេះចាស់ដែរតែរត់ដល់ក្មេងក្មេងចាស់ហើយកុំអោយវងវិញកុំធ្វើលេងដូចជាមិនគប្បីឥឡូវតាច្រៀងវិញណាខ្ញុំក៏សុំច្រៀងខ្លះតាក៏ចុបៃខ្ញុំក៏ចុបៃអូលោកយកសំមួយពីរសះតាបថៅលេងគ្នាជាមួយនឹងសះចង្កូម8អើយមួយចង្កូមមួយបថៅដាក់មកវៅណានាបកាយជាងអញ្ចឹងមកថាឲ្យច្បាស់កំបាក់លំអៀងខ្ញុំសុំសួរដោយខ្លីខ្លីសួរចំពោះរូបតាទូថាម៉េចយើងទាំងអស់គ្នាជាអ្នកកាន់ពុទ្ធសាសនាស្ដាប់បានណាខ្ញុំលើកឡាក់កាត់សួរដោយខ្លីខ្លីអេឆ្ងល់ណាស់តាត្រង់ក្នុងលោកមានកកកអត់មានខ្វះនិយាយពីទ្របមួយម៉ាត់តាំងពីគោតាំងពីកបីតាំងពីផ្ទះ
លោហូតដល់ទៅប្រាសាទឬក៏វិឡាក្តីវិឡាទៅផ្ទះដែរណាផ្ទះហ្នឹងក៏ទ្រពដែរបាទមាសប្រាក់ពីទូសូរិកាងຕົកទូទាំងប្រមាណសឡុងកៅអីច្រើនណាស់ច្រើននោះច្រើនមហាច្រើនបើសិនរៀបរាប់ហើយម៉េចក៏លើកប្រសើរជាងគេតើអរិយទ្រពនៅក្នុងពុទ្ធសាសនាប្រជិនអស្រីហើយទ្រពប្រមាណច្រើនខ្លាំងណាស់ទ្រពនៅក្រៅផ្ទះទ្រពនៅក្នុងផ្ទះតាំងពីមន្តាគោក៏បីមិនក៏មិនលើកថាទ្រពប្រសើរលើកតែទ្រពអរិយទ្រពប្រសើរជាងគេត្រង់នឹងទៅតារេតាបានយល់តែឬអីបើសិនជាតាយល់ជីករឿងជីកគល់ឲ្យឆ្លើយសំដីអើត្រង់នឹងតាយល់តែឬអីខ្ញុំលើកលាក់កាត់ដោយខ្លីជូនសំដីទៅតាវិញអីអីទ្រពឲ្យទ្រពក៏មានតាំងពីក្របជីក្របស្ពៃមានខ្ទឹមម្ទេសមានស្លឹកគ្រៃមានការ៉ែមកៃមានម្សៅអុយអើទ្រពនឹងទ្រពល្អល្អក៏ប៉ុន្តែនឹងថាទ្រពប្រសើរបាននារីនារីវិញគឺមានក្រាន់បាល់សាខោពីស្គូខូបយអ្វីអ្វីអានឹងសុទ្ធតែទ្រពទាំងអស់មានអាមងគួយអាកាណាដាសុទ្ធតែគ្រឿងល្អអស្ចារ្យឥឡូវគេមិនសូវប្រើប្រែមួយអាដូចចំនួនយើងនៅខ្ចីខ្ចីទ្រពអក្រក់ទ្រពល្អតាំងពិសេសគោក្របីម៉ូតូឡានតូយូតាកង់មីគីទ្រពបីនឹងល្អណាស់ដែរក៏ប៉ុន្តែព្រះថាមានអរិយទ្រពអេបាទអរិយទ្រពនឹងថាទ្រពជន់ខ្ពស់បើអញ្ចឹងខ្ញុំសូមឆ្លើយយ៉ាងខ្លីៗទ្រពជន់ខ្ពស់នោះណែបើយើងមានតែ7ប្រការហើយយើងរសាទ្រពនឹងទ្រពមានខ្សែកមានខ្សែដៃមានផ្ទះសំបែងឬគោក្របីមានភ្លើងព្រៃឆេះជាដើមអាហ្នឹងយើងគ្រាន់តែនិយាយថាទ្រពនឹងល្អប៉ុន្តែមិនទាន់ជន់ខ្ពស់ទេណាមានទ្រព7យ៉ាងនោះល្អលើសគេទ្រពនោះមិនមែនមានរូបអីក៏ប៉ុន្តែយើងអាចប្រណិប័តជាទ្រពធនព្រោះបុណ្យកុសលផលដែលរសាររៀងរាល់ថ្ងៃយ៉ាបាទទ្រពនោះអរិយទ្រពនឹងមាន7មិនមែន8ទី1អីទី1សធាទី2សីលៈគឺកាយវិចារៀបរយល្អទី3ហិរិធនណាស់ណាហើយអាសេចក្តីគៀនខ្មាស់អំពើអាក្រក់មិនបោកមិនឆោមិនកេងប្រវាញ់អ្នកដតីអាទី3ទី4អោតតបៈគឺយើងខ្មាស់បាប
យើងនិយាយកុំអោយដាបនេះឲ្យទ្របបជិនស្រីទ្របណាដល់ទី5គឺអវ័យទី5លហូតសតៈទី6ចាក្យចេះចែកចំណែកទៀនបងប្អូនទាំងឡាយនឹងខ្ញុំសូមរាប់ជាព័ត៌មានសូមនិទានបត់ខ្លីខ្លីទី6ទី7បញ្ញាសេចក្តីពិចារណាដឹងខុសដឹងត្រូវដឹងអស់ដឹងគង់បើកូនវិញកូនប្រុសក៏ដោយកូនស្រីក៏ដោយដឹងមានពូជមានពងដឹងសាបដឹងប្រៃគេហៅថាមនុស្សមានសម្បត្តិល្អសុខជីវធម៌និង7យ៉ាងខ្ញុំទាញផុសតាំងមកថ្មីថ្មីណែក្មួយប្រុសឬក្មួយស្រីបើតាមព្រះថាទ្រព7យ៉ាងនឹងបើមានទុកក្នុងកាយរៀងរាល់ឯទ្រពអ្វីអ្វីក៏ល្អដែរយើងអាចរក្សាទ្រពរបស់យើងនឹងបានទោះបីកែវកងវិទូសុរកានខ្ញុំក្រន់ទៅរាប់អមមាន7ប្រការដូចបងប្អូនមីងមេសទ្ធាប្រៀបដូចជាលោកយាយតែអញ្ជើញមកមានវីដេអូថតធរអាសទ្ធានឹងប្រែថាជឿសុខនិងប្រសាសនាគឺអស្ចារ្យនៅក្នុងលោកីសទ្ធានឹងមិនងាកមិនរេសទ្ធាជាពូជនិយាយឲ្យចឹងទៅកុំឲ្យវរុញតូចខ្ញុំក្រន់និយាយខ្លីៗបានថាទ្របជន់ខ្ពស់នឹងមនុស្សត្រូវតែមានខ្ញុំជំរាបក្មួយប្រុសក្មួយស្រីបើមានទ្រព7ប្រការនឹងហើយមិនខ្វះអីទ្រព ដតីហូចូលបានអីយេអើយើងថែរសាយ៉ាងខ្លាហានណាត្រាំត្រូវហើយលោកតាចេះយ៉ាងពុទ្ធសាសនាខ្ញុំទុកថាតាឆ្លើយត្រូវមកចានលោកធោះយូពេកតែមួយទេឥឡូវដល់ធោះអាយូពេកក្រែងបងអូននៅមួយដេកស្លាប់មិនបានទុកយតាត្រូវមកចានដូចទិញបានឡានមួយថ្មីត្រូវហើយតាម៉ាច់យ៉ងកន្លែងម៉ាច់ម៉ាច់ហើយស្អាតឲ្យមកពេលនឹងអូនឹងនៅប្រហែលទេឡើងបើតាចង់ដឹងឬក៏បើផ្លូវឲ្យខ្ញុំសួរសារជាថ្មីបើឲ្យខ្ញុំសួរសួរតតែថ្ងៃរះសួរយោសួរមកយកអត់ទៅផ្ទះសួរបាក់តដងទៅបៃដល់មកសួរជាន់ដងទៅបៃឥឡូវយ៉ាងម៉េចទៅបងអូនញាតម៉ែឪអូនប្រាឈួនគាត់ឆ្លើយត្រូវអត់មានខុសប៉ឹងកញ្ចក់ដៃអរិយទ្របនេះហើយដែលទ្របប្រសើរទ្របកាត់បាវមគ្គផលកសលរាស័យទ្របនេះជាស្មៀនឈានទៅមានទាំងអស់គ្នាបើគ្មានទ្រប7នឹងមកការពារបាទមើលមានដៅមួយគេហៅថាដៅអៅវិជ័យមាន7នឹងគឺអើចៃអើមានផ្នែកទី2មានអពន្ធហើយបាបយក7ក្នុងមកទុកក្នុងខ្លួនមែនទាំងអស់ចាំហើយបានជីវពុទ្ធទ្រង់ប្រសើររឿងអរិយទ្រព្យឯងត្រូវហើយប្រសើរគួកបបើចឹងសូមសួរមួយទៀតដល់ខ្លីៗសួរមុនទៀត
យើងធ្វើបំបាក់បំយកបំទៅទុកឯណាទុកកុតឬទុកឯសាលាឬទុកពហិរឬទុកចែកដីទុកខាងក្នុងឬទុកខាងក្រៅទុកនឹងកបាល់អាវឬនឹងកបាល់ខោឆ្លើយឲ្យមកច្បាស់មកអើយតែឆ្លើយមិនត្រូវដងយកយបៃយកលុយក៏លែងឲ្យចាយបាយក៏លែងឲ្យបូនឆៃអើយលែងឲ្យទាំងអស់អញ្ចឹងអស់មើលសុំសួរសំដីបើមិនសួរខ្ញុំខ្ញុំចិត្តក៏លវេងតតារះថ្ងៃសួរមិនឈប់ទេឆ្លើយមកសំនួរប្រមាណចែកសន្តានបងប្អូនទាំងអស់ជាទីសប្បុរសបងប្អូនចាំស្ដាប់ទាំងខ្ញុំទាំងយើងទាំងគេកាលឯណែតំណឹងលោកអូនឯងដឹងដែរទេអេដឹងសួរហើយមកសួរគេប៉ុនគេយកទុកនឹងជាងអេក៏បានដែរពីរឿងប៉ុនទោះទៅឲ្យទៅបានយើងយកទៅទុកឯណាក៏ទុកបានដែរទុកនឹងកែវតែក៏មិនទាស់យកទៅទុកបានទាំងអស់សួយនឹងនាំឲ្យកុនថាបើធ្វើប៉ុនយកទៅទុកឯណាទុកនឹងសាលាចឹងក៏បានប៉ុនណែខ្ញុំឆ្លើយប្រាប់តសុនកុំឲ្យកុនទាំងប្រុសទាំងស្រីក្មួយឲ្យយកប៉ុនទៅទុកឯណាថាទុកនៅសាលាវត្តមិននិយាយចឹងប្រកាសអីមិនប្រកាសប៉ុន្តែតាមខ្ញុំទៅប្រកាសជាងព្រោះប៉ុននឹងទុកនឹងកាជើទុកនឹងល្អីទុកនឹងប្រដាប់ធំប្រដាប់តូចកែវទឹកក្រូចក៏មិនទាស់អីឲ្យតែយើងធ្វើបានប៉ុនហើយទៅភ័យតែបានមាសហើយទៅខ្វះកដាខ្ចប់អីអើយអើយើងទុកបានតែនឹងមកចប់ម៉ែត្រូវដែរតែត្រូវកាន់តែឆាត់ឆាត់អត់ពេញចិត្តទេលោកប្អូនឈួនអូពេញចិត្តទៀតឆ្លើយនេះឆ្លើយដូចពងាចមិញហូបសំឡតគួនតែតគួនទេអត់កង់ថៃទេបានឆ្លើយចឹងខ្ជិលខ្ញុំសួរនេះសួរដោយត្រង់ត្រូវសួរតាមផ្លូវធម៌ផ្លូវវិន័យកុំទុកកៅតែកុំទុកនឹងយើងអេខ្ញុំមិនយកទេកុំសង្ស័យចុះបើយើងអេនឹងគេធ្វើស្រូវហើយយកមកបុកអង្ករបានទៅរួចគេជន់អង្ករគេយកមកធ្វើអំនឹងយើងអេហើយគេយកមិនមែនទំនេរយើងអេនឹងដល់បានប៉ុនហើយប៉ុននឹងទុកឲ្យទៅសិនយកបាយទៅវត្តតើប៉ុនបានអីណែប៉ុននឹងមិនមែនទំនេរជាងអេក៏បានប៉ុនដែរឲ្យតែអ្នកចេះធ្វើនៅស្ងៀមមិនអត់អំពើដបទឹកក្រូចថ្មីថ្មីបើយកទៅប្រគេនលោកឲ្យវត្តប៉ុននឹងក៏បានធាត់មិនតែឯងធាត់អាសាបានទឹកក្រូចនំចំណីខ្ញុំថាទុកមិនចេះទាស់ប៉ុនទុកក្នុងពោះប៉ុនយើងមុខជារស់ទុកនឹងកាជើទុកនឹងល្អីប៉ុនវនៅនឹងអីចឹងអីតើឧបមាដូចជាយបៃទៅដល់ជ្រៀងទៅបានបច្ច័យយកទៅទុកឯណាអានឹងប៉ុននឹងវិលមកស្នោកយបៃនិយាយដោយខ្លីបានប៉ុនដែរតែមានប្រសាសន៍ហើយស្រួលក៏ប្រេះផ្ដាសចាស់ហើយយើងទាំងពីរនាក់អើយួនចាស់ហើយស្រួលបួលកំលែងធរយៈ
អត់លេងប្រត់ធាក់ទេលេងជៀងចបៃឆ្លើយឲ្យត្រឹមត្រូវឆាប់ទៅពីព្រោះសំនួននៅច្រើនណាស់កុំយកទៅដាក់កៅទឹកក្រួយកុំយកទៅដាក់ផ្ទះកុំយកទៅដាក់វត្តកុំយកទៅដាក់ចែកដីអើបានបនយទុកតាណាមើលតាឆ្លើយដោយចបៃឯងយកទៅទុកក្បែរចែកដីបនក៏មិនថាអីតាណាតាណីចេះទៅទុកទៅអត់យើងធ្វើបានបើថាអញ្ចឹងអោយលុយប្រមោក៏យ៉ាងណាយើងទៅខ្ញុំខកអត់អោយយាយមកចានកុំទៅទាស់គ្នាធ្វើអីបុញ្ញៈសុខៈអុជ្ជយោប្រែមកថាអ្នកសន្សំបុណ្យបានសេចក្តីសុខអញ្ចឹងបានយកប្រងចាំមិនខុសឥឡូវបើនិយាយពីរឿងតបែរឿងលោតរឿងនំបញ្ចុកទឹកក្រូចកាហ្វេតែបរិយកសទឹកដោះគោច្រើននេះច្រើនរោពធោះឥឡូវខ្ញុំរាប់ពីបុណ្យហ្នឹងសិនតាដល់បានមកមានកញ្ជើមានល្អីមានបាយមានទឹកនិយាយពីបុណ្យវិញបុណ្យហ្នឹងច្រើនណាស់ដែរតែយកទៅទុកនឹងស្អីអញ្ចឹងហ៎បាទបងប្អូនណៃណាហើយកុំឲ្យគាត់អង្កត់ពាក្យថាបុណ្យវានៅនឹងចិត្តវាមែននៅនឹងអវ័យចិត្តយើងល្អនឹងឲ្យបុណ្យបើអញ្ចឹងទៅសុំយើងមិនមែនយកទៅទុកឯណាឯណីអំពើអាក្រក់នឹងអំពើល្អបើតាមព្រះហើយលោកសំដែងធម៌ថាកំណើតបុណ្យមាន3ទី1ប្រាសាទតូទី2សង្វេគកោទេសុចរិតាគេណាអានឹងវនៅលើកសែចិត្តចិត្តយើងដែលជ្រះថ្លាប្រាសាទតែប្រែទៅជ្រះថ្លាផ្លូវចិត្តនឹងបាត់បុណ្យយកទៅទុកនឹងចិត្តយើងមិនមែនទុកបានពីទឹកពីដីតែចិត្តយើងល្អហាក់ដូចជាលោកកែវពៅណាលោកមកធ្វើបុណ្យណាបាទវត្តឧណាឡោមកាលពីកន្លងទៅមានប្រសងមានប្រសក់មានអាចារ្យត្រៀបត្រាពេញទឹកពេញដីកាលនោះលោកកែវពៅលោកធ្វើបុណ្យនឹងដល់គុណបុព្វការីមានមែនលេខអីមានចបៃតសុនទៅជៀងកំដរដែរប៉ុន្តែប៉ុណ្ណឹងបើតាមខ្ញុំនិយាយអត្ថបាយមិនមែនផ្លូវកាយទៅទុកចិត្តនឹងតែម្ដងណាបាទយាយអញ្ចឹងទៅតែម្ដងចែកជូនបងប្អូនដោយហោហែនេះជាសាច់ធរប៉ុន្តែយើងនិយាយឲ្យល្អត្រូវណាស់ដែរវាតែយើងធ្វើដោយហោហែយើងសន្សំអញ្ចឹងហើយតាំងពីទឹកក្រូចតាំងពីទឹកតែលោតតប៉ែនុងចំណៃជារបស់បច្ច័យ4តសុននឹងឈួនបានរស់ខ្លួនដោយបច្ច័យ4ប្រការសូមប្រកាសជូនយាយតាក្មួយមាត្រៀបត្រាដែលស្ដាប់សំដីបើតាមសំឡេងវីដេអូហើយលឺទាំងសូរឃើញទាំងរូបកាយចិត្តយើងដែលល្អឆើតឆាយយើងមានធម៌មានវិន័យជាកុសលកម្ម
ប៉ុននឹងទុកក្នុងចិត្តខ្ញុំនិយាយមួយម៉ាត់កាត់យ៉ាងខ្លីព្រោះមានពាក្យព្រះលោកនិទានស្ដីទៅមនោពពាំងកាមាធម្មាមនោសេដ្ឋាមនោមយាទុកក្នុងផ្លូវចិត្តក្នុងមនោរម្យឲ្យចំបងប្អូនមីងមីនេះហើយមិនចេះស្ងប់គេហៅថាមិនចេះអស់ប៉ុននោះបានជាទ្រព្យជារបស់វាថាប៉ុនបានសេចក្តីថាពេញបងប្អូនគ្រប់គ្នាបើចឹងខ្ញុំសូមនិយាយត្រួសត្រាយអធិប្បាយតែមួយឃ្លាវេទតាមមសុនវិញដល់ពេលដល់វេលាយើងដេញដោលគ្នាពីរឿងបាបប៉ុនអាយអើយអើចែកជូនបងប្អូនមហាជនណាត្រង់ត្រូវហើយតើយតើវែកញែកពីរឿងប៉ុនទៀនប៉ុណ្ណឹងចោះឥឡូវរឿងយើងនេះក៏មិនតាន់អស់ខ្ញុំចង់សួរតាម្ដងទៀតព្រោះឥឡូវខ្ញុំនឹងមានស្នៀតតាច្រៀងយូរពេកខ្ញុំចេះនឹកឃើញកាន់តែច្រើនណាស់ឃើញទៅឆេឆ្កាស់យើងក៏ចាក់ទាំងថ្ងៃពីរនាក់ក៏ប៉ិនចំចង់សួរបជាតើឯងចង់សួរខ្ញុំវិញដែរឬអ្វីខ្ញុំចង់សួរសួរសួរមកឥឡូវពេលនេះកុំឲ្យមកគួរយើងសួរគ្នាតាមបទចុបៃបាទបើចាំតាសួរខ្ញុំខ្ញុំសួរតាកាន់តែចាស់អាយុលើហាគេហៅតាអើយកេះចុបៃចង់សួរពីអីទេចង់សួរពីរឿងកង្កត្រៃខ្ញុំចង់សួរទី1ទី2ឥឡូវដល់ពេលវគ្គទី3សួរកង្កត្រៃលោមើលម្ដងបុរាណពីដើមគេនិយាយពីសេដ្ឋីណាមានកូន3មួយពៅគេផុតរូបល្អសស្លុតនាងពៅកល្យាណកើតតាំងពីក្មេងរហូតក៏មុំសំដីស្រួយខ្ញោកដូចបោកបែងចានក្លិនដូចជាក្លិនឡានអុយគេបើកពីមក3នាងនឹងល្អខ្លាំងពេកទឹកភ្នែកច្រឡំស្មានទឹកត្រីបើនាងយំដាក់ក្បែរកែងស្រែអាចារ្យស្មានតែពឺតប្រមាណថ្ងៃអញនាងពៅនោះយំមកយំតាយគួអោយកំសត់ខែល្ងឹតកោលន់ល្ងំគ្រប់ទឹះ8ឪពុកឈឺស្លាប់ទៅមិនបាននិយាយដោយត្រឹមត្រូវគ្រាន់តែចែកឲ្យកូនបងគេចែកស្បែកគោយហើយអ្នកកណ្ដាលចែកលិចធ្លោសំបកឈើមកពីងធំប្រគល់ឲ្យឯងហើយមាសពេជ្រទាំងអស់ប្រាក់ទាំងអស់ប្រគល់ឲ្យបើស្រីដល់គេមិនសក់ចិត្តទីបន្ទោសគ្នាគេថាបើពុំងាររូបល្អទៀតមកយៀតបានឪគាត់ស្រឡាញ់តែកូនពៅឥឡូវឲ្យសត្វមាសពេជ្រទាំងល្អីទាំងល្អីចុះទ្រព្យសម្បត្តិឲ្យទៀតសោតម្លៃ40កោដឲ្យកូនសិថៃចឹងហ៎បាទបងបងគេមិនសុខកាយចិត្តអីយំមកនាលដីចង់ដណ្ដើមពីប្អូនណាបាទគេថាឯងបាច់យល់អញឲ្យស្បែកគោអញមិនយកសោះបាទដាប់ទឹកក
ថារឿងហ្នឹងបែកគោវដូចឆាតជាងសបកឈើមិនសូវទាស់ចុះខ្ញុំសបកឈើមិនដឹងជាស៊ីអីសបកខ្នោសបកស្វាយសបកដូងសបកស្លាណាយកធ្វើអ្វីណែដល់ពេលហ្នឹងមិនដាច់ស្រេចឡើងទៅជួបពោធិសត្វកាត់ក្តីតើតើរឿងហ្នឹងវាមានអត្ថន័យពោធិសត្វកាត់ក្តីឲ្យទៅណាណាកាត់យ៉ាងម៉េចឲ្យអ្នកទាំងបីហ្នឹងសុខចិត្តស្រឡាញ់អណិតមានសាមគ្គីវិញខ្ញុំចង់ចុចសួរទៅហ្នឹងមិនសួរពីពេញសួរនេះសួរមកចំណុចឲ្យតាស្មានឯដោះជាធម្មតាបាទបើសិនណាជាដោះក៏បានលោកកែវពូក៏ត្រេកអរប្រហែលគាត់ឲ្យឡានប៉ុន្តែកូនឡានទៅទិញផ្សារឲ្យខ្ញុំជិះដើរលេងជាមួយតាឥឡូវខ្ញុំចោតទៅប៉ុណ្ណឹងមួយប្រស្នាតើតាមានអត្ថន័យយ៉ាងម៉េចទៅវិញអីអើយអើខ្ញុំមិនបាច់ចាំមិនថែមខ្លោយខ្លែមជួលតាបំពេញសែថៃអើយសែថៃកូនដល់ទៅបីម៉េចក៏មិនចែកឲ្យស្មើគ្នាអើព្រោះមិនស្មើបានទេខ្ញុំទុកឲ្យនៅរស់វេទនាតោះគ្នាពេញទឹកពេញដៃកាលនៅរស់មិនក៏មិនចែកឲ្យហើយទៅដល់រៀបស្លាប់ទៅបានចែកឲ្យកូនទាំងបីចែកស្បែកគោស្បែកក្បីចែកស្បោឈើអាណាយកទៅធ្វើអីកូនស្រីល្អប្រវេហេតុអីក៏ចែកសិតទៅពេញហើយនឹងមានហើមកូនស្រីគេចែកចាំហើយបងប្អូនស្បែកទៅខ្ញុំក៏ឆ្ងល់ដែរតើតាក៏ឆ្ងល់សួរយោបល់ដល់មកខ្ញុំចាំបាទចាំស្ដាប់អោយសំរុំនេះខ្ញុំសូមឆ្លើយបំពេញចែកជូនទៅតាវិញតែមុននឹងបែងចែកមុននឹងវែកញែកពពោធិសត្វលោកកាត់ក្ដីក៏ប៉ុន្តែមុននឹងចែកនឹកឆ្ងល់ថាតើជាសារថៃធំមហាធំសម្បត្តិកោដូចភ្នំមិនក៏ទុកឲ្យកូនកំងទាស់គ្នាពេញព្រៃមិនចែកហើយចាំស្លាប់ទៅទុកឲ្យនៅទាស់គ្នាធ្វើអីអើយឆ្ងល់ណាស់កាលនៅរស់គាត់ថាមិនទាន់ស្លាប់មិនទាន់ចែកទេនាំឲ្យខុសច្បាប់ដល់រៀបស្លាប់ចាំផ្ដាំកូនប្រុសផ្ដាំកូនស្រីហើយដូចជាយើងដូចតែសិនហើយនឹងខ្ញុំអ្នកការទេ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 អូរឿងនឹងអ្នកការោវឹងខ្ញុំឯនេះចង់ផ្លិចយបៃមិនសុំអាំងនៅគ្រោះពីបងប្អូនទាំងឡាយឯងនៅឆ្ងាយមិនបានស្ដាប់នាឡិកាឥឡូវតើឲ្យវីដេអូនាឡិកាបានរោមិនដឹងម៉ោងប៉ុណ្ណាស្អាច់តាមើលម៉ោងយកប្រយ័ត្នផុតខ្សែវីដេអូខ្ញុំមិនដឹងអីនាឡិកានាយសមុទ្រ
ឥឡូវមកដល់ខតយកយើងមិនទាន់នៅផុតបើចឹងតទៅទៀតកូនប្រុសកូនស្រីណាតាធ្វើម៉េចអោះអោយសុខចិត្តទាំងអស់គ្នាបើអ្នកមួយគេទាស់គេខ្វែងទំនោះនឹងប្អូនពិសីមើលគិតយ៉ាងម៉េចបែងចែកយ៉ាងម៉េចឲ្យមានពាក្យមានសម្ដីដើម្បីឲ្យសមរម្យស្មើគ្នាផងណាអាយអើយអើអោយពេលវាកន្លងណាតៃតាទោះតែងខ្វែងគំនិតកូនទាំង3តាំងពីសែថៃក៏អត់ស្លាប់ទៅវិញតោះព្រះខ្លាំងណាស់អត់ពីម៉ែអត់ពីឪវៃគ្នាគឺព្រៃបងបងពីរនាក់ខੰរោបធោថៃចែកស្បែកគូចែកស្បកឈើយកទៅធ្វើអីមីកពៅអាយកូនស្រីចែកទឹកចែកដីហើយតាំងចែកផ្ទះវិឡាហើយចែកទាំងពេជ្រមាសបន្ថែមទៀតទៅនេះរឿងហ្នឹងក្តីក្តាំគ្នាមិនស្ងាត់អើយតាំងពីឃុំឃុំរហូតដល់ទៅខេត្តរោមិនឃើញហេតុខែក៏មិនហ៊ានកាត់ក្តីជំនុំគ្នានៅក្នុងឃុំនៅក្នុងខេត្តកើតហេតុយំទាស់គ្នាទាំង3អ្នកណាកាត់ក៏មិនកើតអីអាសៀលម៉ង3ដល់ពពុទ្ធិស័តទេបញ្ជូនដល់ពពុទ្ធិស័តហើយកាត់ម៉េចអ្ហ៎ពពុទ្ធិស័តអើយលោកកាត់តាមផ្លូវមកជាមេបដិបត្តិផ្លូវកដាលកុំឲ្យកូនទាំង3នឹងទាស់តែងខ្វែងគំនិតគ្នាពពុទ្ធិស័តព្រះអង្គមានបុណ្យមានបារមីកាត់កូនទី1កូនច្បងស្បែកគោឲ្យស្បែកគោថាគោប្រមាណដែលរបស់លោកខ្សែថៃគោមកសូស្គរស្គរវត្តវៃស្គរក្ដួងទៅលិចឬដល់ណាទៅកើតឬដល់ណាទៅត្បូងឬត្រឹមណាទៅជើងឬត្រឹមណាក្រលគោត្រឹមហ្នឹងជ្រូកក៏ក្រលប៉ុណ្ណឹងមាន់ក៏ទ្រង់ប៉ុណ្ណឹងទាក៏ទ្រង់ប៉ុណ្ណឹងហើយសេះក៏ច្រើនអ៊ីចឹងតម្លៃក៏ច្រើនអ៊ីចឹងពេញទឹកពេញដីសែថៃឲ្យស្បែកគោនេះនាងអើយនាងកូនច្បងយកទៅគេទ្របណាដែលជើងគួនប្រគល់ឲ្យខ្លួនដល់កូនច្បងទាំងអស់ឲ្យនាងយកទៅចោះកុំទំនាស់នឹងកូនពៅស្រីតែកូនទី2ចែកសំបកឈើថានាងឲ្យកុំសើរើកុំទៅទាស់តែងនឹងអូនស្រីស្បកឈើទាំងប្រមាណនេះដែលសែថៃដាំតាំងពីលមុតមកគុតសែដាមាក់ព្រេងមាក់ប្រាំងលើវាបាក់ដកឪពុកដែលដាំតាំងពីទឹកពីដើមមកហើយចែកដើមឈើហើយតាំងចែកដីព្រោះដីងួតឈើរួមដីហើយពីអ្នកនឹងឈប់ទោះតែឯងគ្នាទៅកុំទៅឆ្លងនាងពៅហើយគ្នាបានតែមាសបន្តិចពេជ្របន្តិចដាំក៏មិនដុះបើចឹងកុំទាស់គ្នាទៅចុះអាណិតដល់នឹងពើស្រីអើយល្មុតមកខុតសែតាគោច្រើនរោវធូកុំទៅទោះ
កូនច្បងទាំងពីរឬពពុទ្ធិស័តលោកកាត់ក្រៃសន្តានហើយតាយាយលេងទៅទៀនស្ដីលេងបទូកលេងតដើអំនាងពេលវេងបានសោះពីគេហើយតាគុំតមានពពុទ្ធិស័តកាត់ក្ដីពីរគ្រៀងគើព្រៃភ្នំក៏ភ្លើងតូចក៏ភ្លើងធំគេនេះអាដឹងតោះគ្នាសន្តកតំណោះអាម៉ាត់ទៅយកអាជើងបកងអាបេក៏រងអាចវ៉ាន់ទីណៃអីនេះមកគូឲ្យលោកមកគូអាចវ៉ាន់ទីធូកាន់ជាប់ដៃគេនេះអាតោះគ្នាអញ្ចឹងដល់ពពុទ្ធិស័តលោកកាត់ក្រៃកូនទាំង3លែងតោះគ្នានាងពៅកុំទៅតោះគ្នាបានតែពេកហើយនឹងមាសបេះលក់បន្តិចបេះលក់បន្តិចយូយូពេកនឹងក្នុងតោអស់ហើយចេកត្រូវម្នាស់ចេះតែដុះពេញទឹកពេញដីហើយគោរាប់រយផ្លូនកូនមួយឆ្នាំតើប្រមាណបានបងបងនោះក៏បានសន្និដ្ឋានលែងទាស់តែងដល់នឹងពៅស្រីដឹងថានឹងពៅបានតិចបានតែមាសហើយនឹងពេកអត់ទៅកើតកូនទេពេកកំសង្ស័យមាសក៏មិនកូនដែរជំរាបហោហែបងប្អូនជាទីមេត្រីមើលតាប្រាជួនស្ដាប់បានដែរអីសោះបើថាងដៃឆ្លើយជូនបណ្ឡឹងអើយអាយើងអើយអើយស្ដាប់មិនបានណែណាបើសត្រាថាអញ្ចឹងទៅហើយថានឹងបើតាមខ្ញុំអ្នកសួរហើយខ្ញុំមិនបាច់ឆ្លើយបាទពោធិសត្វលោកគិតពិនិត្យថ្លឹងជាអ្នកមានបញ្ញាល្អបង្កកាត់អោយកូនអញ្ចឹងតែកាលតែគេប្រកែកនោះដែលគេមិនដឹងស្មានតែរឿងហ្នឹងវាមាក់ងាយថាមាក់ងាយមិនគប្បីតែឥឡូវដល់ពេលដឹងថាកូនទាំង3នាក់នឹងមិនស្ទាក់ស្ទើរទី1សបកឈើត្រូវបានតាំងពីខ្នងល្មុតមកខុតសេដាផ្លែឈើតូចធំចំការទាំងឡាយកលែងទាំងឡាយពេញទឹកពេញដីឈើទាំងប្រមាណមិនបាច់វីវួកយកទៅលុបដោទៅគុំទៅបានថ្លៃទេបាទនឹងកូនទី1ដែលយកស្បែកគោនឹងមានបានសត្វបានធៀបបានគោសេះក្បីតាំងពីតម្រៃនឹងបានគេទាំងអស់បាទហើយគុំទៅដណ្ដើមត្រាវជែកម្នាស់តែឲ្យអ្នកកដាលដែលគេយកសបកឈើនឹងទុកជាសាក្សីយ៉ាបាទបើចឹងនាងពៅក៏សុខចិត្តអ្នកតបីស្រឡាញ់អាណិតទៅតាមក្រមក្រិតនឹងកឹងកត្រៃដោយពោធិសត្វកាត់ឲ្យស្ដាប់បានសន្និដ្ឋានទៅលែងមានភ័យឈប់ទាស់កាយឈប់វ័យទាំងប្រុសទាំងស្រីរាប់អានគ្នាក៏ប៉ុន្តែចង់សួរតាទៅវិញអូស្គួតចាញ់ថ្មិញតាមមសុនវិញម្ដងអូអាឡៃសួរគេមកចំឡក់ខ្នងឥឡូវសួរម្ដងឲ្យតាស្ដីសួរនឹងសួរទាហោអត់មានកឹងកត្រៃសួរថាសត្វខ្វែកទុំលើមេខ្វាងដល់ឈើវបាក់ប្រាវខ្វែកនឹងងាប់ពីនៅសល់3ចុះដល់ខ្វែក120ងាប់ប្រមាណរស់ប្រមាណយ៉ាទីអាយ៉ាទេគូលេងមើលមកចាំណាមកទឹកលេងតាអើយតាលេងសួរពីរឿងខ្វែកលេងចែកផងលោកតាលេងចែក
យើងសិតតែអង្គយ៉ាសួរនេះសួរសិនឆ្លើយមិនបានហើយខ្វែក120ងប់2រស់3ទាំងងប់ប្រមាណរស់ប្រមាណសួរនេះសួរឲ្យម៉មសុនភ្នែកញៀនដូចភ្នែកឡានបាទហើយដល់បាយចឹងភ្នែកតាស្ដាប់ឲ្យបានខ្ញុំនឹងរៀបរាប់ដូចតសួរមិញសួរម៉េចសួរសัตว์ខ្វែកទុំម៉េចខ្វៅបាក់ម៉េចប្រាវធ្លាក់ដល់ដីអញ្ចឹងណាចឹងហើយងប់សัตว์2រស់សัตว์3សัตว์120ងប់ប្រមាណរស់ប្រមាណអញ្ចឹងណាបើសัตว์4 10 20ទៅសនុកចែកឥឡូវដល់សัตว์120ចាំខានស្អែកចាំជុំចែកជូនតាស្ដាប់បានអេចែកឥឡូវទៅយើងកំពុងជ្រៀងយបីចាំស្អែកទៅអីដល់ស្អែកតិចផឹកសហុយឡើងឡានណាគេចាំស្អែកបានគេបាច់ឲ្យចែកគេឲ្យជ្រៀងយបីខ្ញុំគ្រាន់តែសួរតាអ្នកឆ្លើយឥឡូវបើសួរហើយមិនក៏មិនឆ្លើយប្រាប់ខ្ញុំសួរនឹងមិនមែនធំដុំពីរឿងសัตว์ខ្វាយទុំម៉េចខ្វៅបាក់ម៉េចប្រាវធ្លាក់មកដីហើយធ្លាក់មកនឹងមិនមានស្លាប់មិនមានរស់មិនមានមកពីនៅសល់បីអានឹងរស់ចុះដល់ខ្វែក120តើវាខ្សែប្រមាណរស់ប្រមាណតែសួរចំសោះអេសួរអីសួរសួរពីរឿងខ្វែកចាំស្អែកចាំខ្ញុំឆ្លើយបើចង់សួរអញ្ចឹងអញ្ចឹងអាសៀលមកដីមិនក៏ប្រាប់គ្នាហើយឲ្យខ្ញុំខ្មាស់គេកដាលដីអីសាក់ហើយសាក់ខ្វែកទុំមេខ្វៅបាក់មេប្រាំងធ្លាក់ដល់ដីងប់សាក់ពីររងសាក់ទៅសាក់120ងប់ប្រមាណរស់ប្រមាណអើបាក់ចែកដល់ហើយដល់ហើយកំណត់តែ5មីនុតតែឆ្លើយមិនផុតប្រយ័ត្នអត់បច្ច័យបើថាចែកមិនត្រូវឆ្លើយមិនត្រូវស្អែកទៅតាមផ្លូវឲ្យត្រឹមតែ20ហើយបាក់ជីឡានទៅឲ្យល្វីដើរដីខ្លួនឯង20ក៏យកដែរឲ្យតែបាន20ដុល្លារបាក់ចឹងចាំមើលខ្ញុំពិចារណាខ្ញុំលើកឡានកាត់ដោយខ្លីខ្លីសัตว์ខ្វែកទុំមេខ្វៅបាក់មេប្រៅធ្លាក់ដល់ដីងប់សัตว์2រស់សัตว์3សัตว์120ងប់ប្រមាណរស់ប្រមាណខ្វែកទេតាខ្វែកប្រមាណទេហេអត់ឲ្យគិតរស់ប្រមាណងប់ប្រមាណតាមិនឲ្យទៅរឿងបឹងប្រយ័ត្នអត់លុយជិះឡានវីដេអូដឹកកប៉ាល់ហោះណាបើសិនណាយតាឆ្លើយមិនត្រូវមុខជាតោះស្អែកនឹងទៅវិញមិនបានស្រុកនៅរហូតបើភ្នំរត់ទុំជួយក៏ជួយមិនបានឯងនឹងអត់លុយហើយឡើងឡានបានឲ្យតែត្រឹម20ហើយរយខ្ញុំអូទេព្តាជួយនាំផ្លូវខ្ញុំគិតលេខទៅឲ្យគិតត្រូវអើយខ្វែកឲ្យខ្វែកឲ្យពិបាកដល់អ្នកជប៉ី
ងប់ខាន់ស្អែកទៅឧបថៃអើងមិនក៏ស្លាប់ពីម្សិលមិញឲ្យពួកយុបៃហាលមកសួរខ្ញុំចាំមកលោករស់តាយតាទេផ្ដាជួយខ្ញុំហើយនឹកឃើញភ្លាមភ្លាមបាច់ទីមទៀមទេតាកំសង្ស័យសត្វខ្វៃទុំមិនខ្វៅបាក់មិនប្រៅធ្លាក់ដល់ដីងប់សត្វ2រស់ក្នុងសត្វ3សត្វ120ងប់ប្រមាណរស់ប្រមាណបើចឹងស្ដាប់ខ្ញុំឲ្យបានកុំឲ្យកើតបានសង្ស័យមកតាមក្រុមក្រិតសត្វរស់នៅសល់70ណាសត្វសូនសង្ខាអស់ហើយតាកំភៃចិត្តហើយនឹងហាបោកសរុប120អើយសួននេះសួរសឹងណាយោខ្លីអើយសក់ប្រក់សង្កសីសួរអីមិនសួរមកសួរឲ្យចឹងអើយឥឡូវខ្ញុំសួរតាវិញម៉េចអ្ហ៎សួរម្ដងនេះសួរយោចំណេញតាឯងឆ្លើយមិនរួចទៅតាយោខ្លីយោខ្លីទេណែតាប្រាយឈួនប្រុងខ្លួនសក់កន្លើប្រក់សង្កសីប្រុងខ្លួនប្រុងខ្លួនប្រុងមែនទេសួរមែនទេហើយបើពេលនឹងណៃខឹងសួរពីរឿងខ្វែងខត់ថាចាំតល់ទៅខាងស្អែកចាំសួរខ្ញុំទៅវិថីថាមិនព្រមទេចង់សួររោគវធុបញ្ញាប់បញ្ចូលក្នុងវីដេអូឥឡូវខ្ញុំសួរដោយខ្លីៗសួរថាលោកសង្វៃគោងប់មានទោសឬក៏មិនមានទោសគោដាវវៃអស់ហើយយោគោវៃគោងប់តើមានទោសដែរឬអីបួយពោះកោសង់រោវធុទៅវៃគោតើមានទោសដែរឬអ្វីខ្ញុំសួរតាដោយខ្លីចាប់ទៅបៃខ្លីប្រាប់ខ្ញុំអើយអាយើងអើអើអើលោកសង្វៃគោងប់វៃគ្នាងប់ទៅហើយម៉េចក៏ឆ្លើយថាអត់ទោសមកជាយំបបាលគេអូបួសរហូតដល់លោកសង្ឃតសំសួរខ្ញុំថាវៃគោងប់ប្រលខ្ញុំប្រកបទៅឆ្លើយត្រង់ថាវៃគោតនឹងងប់ទៅហើយលោកសង្ឃច្បាស់ជាត្រង់ទៅអោយជ័យបើវៃឲ្យគ្នារស់អានឹងទើបវាគ្មានទោសបើទៅវៃដល់ទៅងប់អាយុលោកនឹងអាយុយំបបាលគេអោសទៅនរុកដាវ8តែគំថាលោកសង្ឃប្រសពដូចទៅសុនទៅវៃងប់មុខជាកុនអត់បានបុណ្យទេមានទោសហើយគំភៃគូវិទុកភួស្រែអាប់ទៅវៃឲ្យគ្នាងប់មុខជាខ្លែមតែបង្កាច់តែវ៉ែមុខជាអាយុខ្លី
អានឹងខ្ញុំឆ្លើយតែប៉ុណ្ណឹងបើថាអញ្ចឹងខឹងដែរឬអីនិយាយមួយម៉ាត់ហើយយ៉ាងខ្លីមើលតាមានសម្ដីថាយ៉ាងម៉េចទៀតណាបាច់អើយតាបាច់ត្រូវម៉ៃចំកន្លែងខុសខុសលោកសង្វៃគោងប់ម៉េចក៏មានទោកវៃគោងប់បាត់ប៉ុនប៉ុណ្ណាប៉ុណ្ណីបើសង់ស្រុកណាខ្ញុំមិនដឹងទេសង់តាមមាត់ទន្លេវៃគោរងណៃហើយចុះវៃនឹងវៃនឹងកលអស័យលោកវៃនឹងស្អីឬនឹងបថាបើវៃគោឲ្យរស់ទៅបបានប៉ុនទៅដល់វៃគោទល់ទៅងប់មុខយកុនអានឹងខ្ញុំឆ្លើយតាមទៅសុនគាត់សួរសំដីបើចឹងឲ្យឆ្លើយឬមិនឲ្យខ្ញុំថាតែចឹងឬមួយឲ្យលើកទី3បើនេះសុំអូតូតាបន្តិចសិនបាទយាយពីរអ្នកអូមានក្លិនពួកវីដេអូគេស្រូបទៅគេឃើញអ្នកចបៃណាមួយកុំអោបាត់បង់គេវប្បធម៌គេអកលរបស់យើងចបៃនឹងនៅសល់តែពីរអ្នកគ្មានរោងចក្រធ្វើគេអីឯងដល់គិតឃើញឃើញទៅឯងស្មានតែលោកសង្វៃគូមែនទេបើចឹងបងប្អូនណាដែលស្ដាប់មិនតវេនឬសូថាវៃនឹងវៃគូអីបើតាមគិតសោះលោកវៃបានប៉ុនវៃទៅលន់ខ្ទោមែនគូរស់ទេគឺវៃស្គមស្គមនឹងគូមែនគូរស់អីមិនមែនគេយកស្បែកទៅពីស្គមដល់លោកវៃលឺសូខ្ទោអ្នកស្រុកទូលទាំងល្អីទាំងល្អីនំបញ្ចុកនំមកកោគេពាក់អោគេស្លៀកខោអញ្ចឹងបាទបើនារីនារីវិញគេស្លៀកសពតកម្មញ័យអោកម្មញុំអាក្រៅនីឡុងអាក្នុងវ៉ាន់តាពីព្រោះលឺស្គរកាលណាទីទូលហានុំចំណៃឲ្យតែលឺសូលោកវៃស្គរលន់ខ្ទោទឹកខ្ទោដីអានឹងមែនណៃប៉ុនអីនិយាយថាប៉ុនជុំតែម្ដងដូច្នេះគ្មានទោសទេតាតសុនបាទលោកវៃគោងប់នោះក៏បានប៉ុនទៀតយ៉ាឥឡូវខ្ញុំកុំឲ្យគេថាឯងវាចោលមកទៀតឆ្លើយឥតមកយៀតនំទៅសៅម៉ងវវក៏ពងអាប់ម៉ាស់មែនលើដីទេខ្មាស់ក្នុងវីដេអូថាគាត់នឹងចេះរោបធូរឲ្យមិនដោះទេនំឲ្យសៅម៉ងបើចឹងខ្លួនខ្ញុំនិយាយពីគេទូលនំបាយមកផងមានលុយមានកាក់មានកម៉ាមានទូកឆ្លងគេប៉មកធ្វើប៉ុនដោយលឺសូស្គមបើចឹងរឿងនឹងឆ្លើយកុំឲ្យវែងពេកក្រែងមួយដេកក្មួយកូនអូនទាំងឡាយអើយចុបៃផ្សព្វផ្សាយណែ
ាមែនចិត្តទេវីដេអូសរុបយកយើងនឹងដោយបរិស័ទលោកកៅពៅជាទីមិត្តយកចុបៃរហូតដល់ឯនាយសមុទ្រយកទៅនេះដោយមានចិត្តបរិស័ទឯនាយសមុទ្រគេមើលយើងបានអីអើយអើខ្ញុំឆ្លើយទៅប៉ុណ្ណឹងល្មមស្ដាប់បាទត្រឹមត្រូវហើយតាអើយលោកសំវៃគោគឺស្បៃគោគេដាំងស្គាល់វៃទៅលន់ខ្ទោប្រសក់ទៅនំទាំងចានទាំងចានមាននំអកមាននំបចុកមាននំបាញ់ដុកចិត្តកលាស់ឡានបងមិនមានដែរតែចឹងបងអូនញាតញោមក្នុងតែស្ដាប់បានសន្តានពីលោកសង្ឃវៃស្កុវៃគោងប់អត់មានទោសទេប៉ិនបើវៃគោរស់នឹងឲ្យគោងប់អានឹងទៅមានទោសគោងប់ស្រាប់អត់មានទោសអត់ទៀតបានប៉ុនប្រមាណអាយុហើយបានផលបាននិស័យឥឡូវខ្ញុំចង់លើកសំណួរសួរមួយទៀតចែកជូនដល់សន្តានញាតដែលនៅឯនាយសមុទ្រទឹកប្រៃមានទាំងលោកពេលអើយអញ្ជើញមកជាមួយនឹងលោកអូយាយអើយអញ្ជើញមកពីស្រុកនាយដើម្បីមកលេងស្រុករបស់ខនខ្លួនបានធ្វើបុណ្យធ្វើទានហើយមានទាំងចម្រៀងចបៃឥឡូវខ្ញុំសួរតាតាមពិសោធន៍អើយសួរអំពីឆ្នោតហើយនឹងរស្មីតាយកណាទុកមួយណាសួរតាមួយម៉ាត់ទៅចុះណាហាមផ្ដាច់កុំយកទាំងអស់យកពួកខ្ញុំចង់បានយកដាក់កលាស់ឡានយកទាំងថ្នោតយកទាំងអាស័យអត់ឲ្យរស់បើសួរអញ្ចឹងមិនឲ្យខ្ទេចខ្ទីយកទាំងពីរតឯងបានអីឡើយមកម៉ាត់យ៉ាងខ្លីៗយកទាំងអាស័យទាំងថ្នោតទាំងអស់ទេដើមហេតុដើមរឿងគេគេថាបើយកមួយទុកមួយបានតែគេបើកផ្លូវពឺតពួយអើយលេងប្រមាណបោតទាំងស្នោតទាំងអាស័យយកមួយទុកឲ្យគេមួយសំណុកនឹងជជែកគ្នាចែកជូនដល់មីងមីឬខាងណាមានផលជាងខាងណាចែកជូនយាយតាជាទីមិត្តបើសិនជាតាយកឆ្នោតទុកឲ្យក្នុងយកដើមឫស្សីអើយមើលឆាយមើលយកអីដេញទៅបៃអីក៏យូរម្លេះឯងយកមុនខ្ញុំយកក្រោយអេខ្ញុំយកមុនខ្ញុំអត់មានឆោតខ្ញុំយកឆ្នោតដែរបានស្គរយកមកធ្វើនំកិននឹងលួងកូនកុំឲ្យយំនេះខ្ញុំរៀបឲ្យត្រង់បានក៏ស្នោតប្រគេនប្រសង់បានប៉ុនប៉ុណ្ណាប៉ុណ្ណីខ្ញុំយកស្នោតហើយខ្ញុំមិនយកទេរស្មីអើយ
គឺថ្នោតខ្ញុំនឹងមានន័យក្រមេឃលើដីបងប្អូនប្រុសស្រីតែងតែត្រូវការធ្វើផ្ទះក៏ដើមថ្នោតប្រក់ស្លឹកក៏ដើមថ្នោតជាងក៏ថ្នោតទាំងអស់តាយាយអញ្ចឹងខ្ញុំជំទាស់ពីបោកប៉ាំងកសីស៊ីប្រូស៊ីម៉ង់គេបានខាតស្លឹកថ្នោតតែដែងឆ្នាំបន្តិចប្រសាប់តែរិចរិចនឹងយកទៅធ្វើណាតែឯងមើលក្តាមផ្សារតើនរណាគេយកស្លឹកថ្នោតមកប្រក់ធ្វើអ្វីហើយបើសៃខ្ញុំគេយកមកមិនមែនតែធ្វើស្កោនំមកកោក៏ប៉ុន្តែខ្ញុំដូចជាស្រឡាញ់អាសៃមិនដូចទេគឺពិតតែម្ដងព្រោះមានប្រយោជន៍ណាស់សៃឯងនឹងបើសិនណាជាថ្នោតប្រក់គោគេយកធ្វើផ្ទះហើយឥឡូវខ្ញុំនិយាយឲ្យរបបមិនមែនចោលដងក៏ដប់អីបើសិនណាជាស្លឹកថ្នោតដាប់តាមពិសោធន៍ខ្ញុំធ្លាប់ទេតើគ្មានអាសៃប្រក់មិនបានទេណែខ្ញុំនិយាយមួយម៉ាត់កាត់ឲ្យយ៉ាងខ្លីហើយបើសិនណាជាថ្នោតនឹងយើងឡើងទៅកាត់ផ្កាត្រង់ឧតលនិយមពងទៅផងឯងដល់កំអងទៀតពឹងអាសៃបើឯងទៅឡើងទៅទៅទេបែបមិនស្រួលទេយំបបាលសញ្ញេមុខជាយោខ្លីហើយបើសិនណាជានំអកោធ្វើនំធ្វើចំណៃឧតលតែដុតភ្លើងអាសៃខ្ញុំដែរណែតើឯងយកថ្នោតឆោតមកណាអេអានស្លឹកប្រក់ផ្ទះយកស្លឹកឯណាសម័យគេសម្បូរថៅកែមានសំងមានប៉ាំងកសីមានក្បឿងប្រក់ទៅសឿងអញ្ចឹងខ្លះដែរប្រក់ទៅរុងរឿងណាស់បាច់ប្រក់ផ្ទះទេតសុនមានផ្នែកដូចផ្នែកតកែប៉ិនបសនាយនៅក្បែរតកែនឹងត្រូវចូលរន់អាស័យអាយេយ៉ាអេផ្ទះហើយផ្ទះធ្វើសំងធ្វើដែកធ្វើអំពីប្រក់ប្រូសំងប្រក់សាំងកស័យប្រក់ចោះផ្ទះតូចផ្ទះធំចោះធ្វើនំមិនក៏មិនលាយសំងទៅធ្វើបន់ឲ្យម៉ែឲ្យឪលាយសំងឲ្យគាត់ហូបទៅនេះពូតាឯងអាស័យល្អមិនក៏យកស្គរខ្ញុំមកធ្វើយ៉ាងណៃអើយវត្តណាឡំធ្វើបន់វិញម្សិលមួយថ្ងៃនំប្រហែលល្អីផ្អែមសិនទៅស្គរអត់មានយកអាស័យដល់អូមិនស្គរថ្នោតតាឯងចោតគេមិនយកមកធ្វើនំទេស្គរអសារទៅឆេទៅឆេហើយគេយកនឹងគេមានតម្លៃអស្ចារ្យគេចោលឡើយស្គរថ្នោតក៏ដាក់ប៉ោតយើងនឹងត្រូវកាម៉ាក់គេត្រូវតែអាស័យខ្ញុំឯនេះបើគេធ្វើផ្ទះគេធ្វើផ្សារយកអន្ទាទៅកាលណាគឺគេយកអាស័យទៅមុនណាតែឡានាយកដើមថ្នោតទៅធ្វើអន្ទាប្រក់ផ្ទះហើយផ្ទះថ្មល្អល្អះនៅតែមិនចោលរឿងអាស័យព្រោះមានប្រយោជន៍តាំងពីលោកតាំងពីទ្រូងប្រយោជន៍ខ្ញុំរស់ទីធូរហើយដល់ទៅវាំងទៀតសិតទៅខជើងជ្រូកតែឯងហ៊ានរូបច្បាស់យាយយកខ្លៃទៅវាំងអើយក៏ដល់ជ្រូកនឹងយក
មកខក្នុងដស្កោយកមកលាយនិយាយនឹងនិយាយដូចមើងងាយបងតកោសោះកាន់ស្អីតាយកស្កោគេមកលាយនឹងខមុខជារបស់ខ្ញុំហើយតាអត់សង្ស័យស្កោសោះកើតពីអីស្កោសោះកើតមកពីស្កោស្នោតដែរហើយជុំបសិនណាយបានស្កោបើកុំទៅយកអស័យគេទៅវត្តយកទៅគោតើស្កោនឹងផ្អែមនេះសាអីបើផ្អែមក៏ប្រើការបង្កើតដែរលៀនភ្នែកដូចភ្នែកតកែតលទៅយកឈើអស័យយកទៅវត្តយកទៅគោផ្អែមរោបធនថោផ្អែមនេះសាគេកុំទៅបានកំពុងមិនស្រួលទេឲ្យបានបន្តឡើងទៅពីមកធ្លាក់អវជ័យណោតនឹងឧបុកឲ្យពុកយកឲ្យទៅគ្មានបានការអីហើយបើធ្វើទូវិញក៏គេមិនយកគេយកអាស័យធ្វើទូអាស័យគេអោគេធ្វើអានៀបទូនឹងទៀតគេធ្វើខ្ទង់តើឯងទៅបៀតប្រយ័ត្នតែជន់អានៀបអាស័យអាស័យនឹងគេធ្វើក្បូនធ្វើទាំងអស់មិនឲ្យសោះសូនល្អនិស័យល្អព្រោះមានប្រយោជន៍ពេញទឹកពេញដីណែខ្ញុំជម្រាបប្រាប់ទៅសុនដល់ស្រុកជប៉ុនវាធ្វើផ្លិតនឹងអាស័យហើយគេយកកែវទៀតធ្វើអាស័យនឹងទៀតធ្វើកញ្ជើធ្វើរអីថាធ្វើសពធ្វើគ្រប់ធ្វើទាំងយប់ធ្វើទាំងថ្ងៃអត់ដេញស្លឹកថ្នោតប្រោះផ្ទះអាយ៉ៃអាយ៉ៃប្រោះដល់ថ្ងៃតកោស៊ីខ្ទេចណែអញទៅមើងងាយថ្នោតស្កររាប់បោតលុយរាប់លានអើយអាស័យនឹងធ្វើបានប្រមាណអាស័យនឹងបានប្រយោជន៍អីកំពុងអសប់ថ្ងៃឥឡូវក៏គេធ្វើកំពុងដៃសង្ឃអាស័យគេអត់ទៅយកដើមអាស័យអ្វីអ្វីមកធ្វើកំពុងថ្នោតដូចពីដើមទេបង្កអាស័យក៏មិនផ្អែមដូចកំពុងអាស័យដែរអាស័យខ្ញុំអ្នកកំស្រែអ្នកចំការអ្នកផ្សារក៏គេប្រើអាស័យណែប្រយ័ត្នតើឯងអូសេចកោអាំងទឹកលោថាមិនខ្លាំងទៅលួចដកសេចកោអាំងក៏ទៅលួចអាស័យអត់ដកអាស័យទេដប់នឹងជំនុំសក្តោតវាគុំជើងឆ្មាញ់គេចេះប៉ិនអីគាត់គេយកតែទៀងណោតយកមកធ្វើជំនុំអង្អាំងសៃកោអាំងសៃកបីគេមិនបាច់ទៅយកអាស័យគេទៅយកទៅទៀងណោតគេធ្វើជំនុំក៏បានដែរអត់ប្រើអាស័យទេឆោតអើយឆោតខ្ញុំមិនឡើងទេដើមថ្នោតខ្លាចផ្ទះបាញ់ណាតែសូមជម្រាបអារឿងហ្នឹងមកទៅជាចាស់ផ្ទះមិនដែលបាញ់ដើមអាស័យបាញ់ដល់ហ៊ានឡើងមុខជាផុតណោតក្បត់កគ្នាអានអីមិនដែលបាញ់សោះដើមអាស័យលីបាញ់តែដើមថ្នោតឆ្នាំទៅបាញ់អាស័យពីគុំមកលុកធ្លាក់ក្រាលទៅលេងខ្ញុំមិនជឿតែឯងទេថ្នោតគេបកែល្បីកែថ្នោតអើយថ្នោតបកែអលីងពូកយកកពីងជូនឲ្យអោយកុមារាកុមារីឲ្យតែកូនស្រីយំយកកពីងមកពូកមកដុំឲ្យកូនកូនលេងយំឲ្យកំសង្ស័យមិនដែលណាខ្លាំងទៅកោះទៅពាំងអោយកូនញ៉ាំ
យើងគិតមើលរាប់ឆ្នាំមិនដែលញ៉ាំតាពាំងទេកូនប្រុសកូនស្រីក៏ចង់បិឆោតដាក់ស្កតស្នោតគោឈាមដែរវាតែស៊ីដើមអាស្រ័យទេកូនគេកូនខ្ញុំប្រងទេអកៃមុនកូនយើងមិនជាទេភ្លើងកាន់តពុះអាស្រ័យកាន់នឹងមកបែបកូនតសុនមានតពុះមួយមិនក៏មិនឆោតកាន់ដើមស្នោតទៅមកអីទៅកាន់តពុះអាស្រ័យខ្ញុំទៅវិញអើអាស្រ័យតពុះមិននៅក្បែរខ្ញុំខ្ញុំកាន់នឹងកាន់បោះចោលដូចម៉ាចោអាស័យចម្រុលក៏បត់ចោលចេញទៅព្រៃខ្ញុំមិនឆោតយកដើមស្នោតឈូកធ្វើឈើចោតមែនដែរអាស័យទៅចុចទៅឆ្បតឆ្បតខ្ញុំធ្វើដើមស្នោតធ្វើឈើចោតដើរសពថ្ងៃដើមស្នោតដាក់ក្បែរជាងបោកមានទេគឺមានដើមត្រាំងតំណាក់តំណងខ្មោចរំលងផងកុំសង្ស័យកុំទៅយកអាស័យចង្រៃមិនឲ្យបាក់ដៃមកខ្ញុំទេអើយអូបើសិនណាជាចង់បានត្រីក្រឹមបែបអញ្ញមហើយដាក់ទ្រូហើយទៅយកទៅជក់ថ្នោតរបស់គាត់យកមករែងទៅធូធូទ្រូនឹងក៏បាត់ប្រទេសអាស័យឆ្ងាញ់ហើយឆ្ងាញ់វាចាញ់ខ្ញុំទៅនឹងហ្មងទៅដល់ដាក់ទៅមុខជាបានត្រីឲ្យបានទៅអញ្ញមអត់សង្ឃឹមទេវាសាប់ទៅភ្លេចគុណអាស័យលេងទៅយកថ្នោតហើយស្គរគេធ្វើដាក់នឹងបោតក្បាបថ្នោតគេដោតត្រីដំដោតមិនចុះទៅយកអាស័យកលាស់អាស័យឥឡូវយើងនិយាយគ្នាឲ្យចឹងអ្នករឿងនឹងមកនាំទៅទាស់បើនិយាយគ្នាមិនចេះអស់ពីខ្សែវីដេអូនឹងក៏មិនចប់អីលោកតាយើងមិនមែនឆោតបើតាមគិតទៅអាស័យហើយនឹងថ្នោតអានេះជារបស់ពីវត្ថុធម្មជាតិជាធាតុពិតយើងរាប់អានមេត្រីបើតាមយើងអួតនឹងអួតអូបកែទេក៏ប៉ុន្តែគ្មានលើគ្នាប្រមាណទេថ្នោតលើបន្តិចអាស័យខ្វះបន្តិចក៏មិនថាអីព្រោះរបស់នឹងវាជារបស់របស់វាជាគេអកយើងទៅហើយទៅនិយាយធ្វើអ្វីបើរឿងប្រយោជន៍វិញមនុស្សជនទាំងប្រុសស្រីតាយាយជីដូនជីតាយើងប្រើរបស់ពីរយ៉ាងនឹងហើយមួយថ្នោតមួយឫស្សីទាំងពីរនឹងគ្មានបីទេត្រូវតែជាប់គ្នាបងប្អូនណាយមីងមាអបអបមាដូចជាតាសុនហើយនឹងទៅឈួនខ្លួននឹងមកជាប់គ្នាយល់ក្រុមហ៊ុនសាមគ្គីសាមគ្គីគេហៅទៅមានប្រយោជន៍ទាំងអស់ទោះថ្នោតទោះឫស្សីប្រើប្រាស់តាមត្រូវការមណាគោរពអានមិត្រីបើសិនណាជាយកតែថ្នោតទុកអាស័យហើយបើយកតែអាស័យទុកថ្នោតចោលអានឹងយើងក៏មិនត្រូវដែរអ្នកផ្សារអ្នកចំការអ្នកស្រែឥឡូវខ្ញុំនិយាយដោយខ្លីៗយើងបកាយគ្នាជាងកលាស់មកតោងនិយាយពីដើមថ្នោតនឹងដើមឫស្សីរបស់ទាំងពីរហ្នឹងបងអូនប្រុសស្រីត្រូវតែមេត្រីរាប់អានឲ្យស្មើគ្នាអាយអើយហាគូមានប្រយោជន៍ទាំងពីរគ្នាបើចឹងខ្ញុំអើយក៏សំរុំជាមួយនឹងតាក៏ប៉ាន់តែសំជួយពិចារណាពីរឿងថ្ណ
ោតតាលើកពីថ្នោតផលប្រយោជន៍យ៉ាងម៉េចខ្លះសូមតាមានប្រសាសន៍ចិត្តដល់មកចិត្តដល់នាទីជូនបងប្អូនបរិសុទ្ធនារីស្ដាប់ពីថ្នោតមានផលប្រយោជន៍យ៉ាងណាខ្លះចាយជូនបងប្អូនក្មេងចាស់ទាំងប្រុសស្រីតាលើកពីថ្នោតលោមអើយថ្នោតនឹងបានប្រយោជន៍អ្វីអើយលើកំណាប់មួយយ៉ាងខ្លីចៃជូនបងប្អូនប្រុសស្រីជាទីស្នេហាអីយ៉ាបងប្អូនញាតិសន្តានជាបីបុរាណមកជាយូរណាស់តាំងពីមិនទាន់មានស្គរសាសមិនទាន់មានកងតបាស់មីតាមិនទាន់មានត្រុំបងមិនទាន់មានត្រុំប៉ែតលោកខែតទីប្រើជាបីអាយុនឹងមានដឹងជាពីត្រឹមណាឥឡូវលោកកៅពៅជាទីស្នេហាព្រមទាំងលោកយាយឧបាសិកាយថាដូនតាគាត់ធ្លាប់ស្ដាប់ជាបីលោកប្អូនមិនភ្លេចនៅរកជំនិចយកមកថតបញ្ចូលនឹងខ្សែអត់បងប្អូននាយសមុទ្រនៅនោះបានមើលស្ដាប់ដែរខ្ញុំក៏អរគុណអ្នកចំបៃសូមប្រសិទ្ធីពោក៏ប៉ុន្តែសុំឲ្យរកដើមឆ្នោតយ៉ាបាទយោមពីប្រយោជន៍គួរឲ្យកោតបើចឹងខ្ញុំឥឡូវអ្នកជ្រៀងយុបៃសូមរត់ដើមថ្នោតបន្តិចទៅចុះពីព្រោះកំណាបកាពីបុរាណបើសិនជាមិនចង់ក៏ត្រូវទៅបានកាបុរាណគេនិទានស្ដីគេរាប់សរសើរពីរឿងដើមថ្នោតគួរឲ្យកោតហួសបរិយាយដ៏មានប្រយោជន៍ឆ្ងាយជន់ទាំងឡាយប្រើគ្រប់ប្រាតគ្រប់ថ្នោតទុំក្រៀមក្រោះគេបងគេបោះគេមិនរាប់អានអើយដល់ដល់ប្រយោជន៍បានធំប៉ុន្មានប្រាក់ប៉ុណ្ណឹងពយាកប្រយោជន៍ជាតិដូចឆ្នោតបណ្ដណាឆោតគិតមិនដឹងគេកាប់គ្នាមិនចេះខឹងចេញតែប្រឹងលូតលង់ថ្មីមិនអត់តាយអំពើឡើយត្រូវណាស់ហើយពលដោយខ្លីខ្លីដល់ពោះក្លៀតពីដីស្លឹកខ្ចីខ្ចីគេធ្វើផ្លិតត្បាញស្មុកចាក់កតំអ្នកចេះសំប្រើតាមចិត្តមនុស្សណាមានបញ្ញាល្អិតប្រើឲ្យប្រឹកបានដល់ប្រាក់ប៉ុនណាគ្រៀងតូចទួចំណងទល់ម្ដងរករស់រន់អើយរោគនេះរោគនោះមិនទាន់មិនដាច់ក៏ក្រន់តាមប្រញាប់មកខាងពោះធ្វើចំណងបែកឯខ្នងចងកណ្ដាប់ចងកណ្ដាប់ទៀតកណ្ដាលហាលថ្ងៃស្លាប់គេក៏បែលកាត់ដុតតាមបាយថ្នោតម្ដំលុយកាក់
បូកជាប្រាក់ច្រើនពាន់ផ្លាយមនុស្សយើងរស់រាល់រូបកាយបានប្រាក់ចាយដោយសារថ្នោតសត្វតបធៀងហើយនឹងស្លាប់ការវាចេញទឹកយើងធ្វើស្គរបោស្គរផែនសែនលៀនកោតឯក្បាលភាសោគេទុកទៅដល់ត្រីណក់ផ្លែចាស់យកទៅលក់ទៅដូរស្លកកូផ្លែខ្ចីខ្ចីយ៉ាងទៀតបាទផ្លែទុំជ្រូកដល់ដីមនុស្សប្រុសស្រីរើសទុកធ្វើនំក្រាន់ទៅចោលក្របគ្នាដោះកពីញទៅកោះលួងក្មេងកុំឲ្យវាយំខ្ញុំចង់ប្រមុំធ្វើជាប្រែកញាមជុកល្អិតសរសៃខ្ចីវិញខ្សែខ្លីឬខ្សែវែងប្រយោជន៍ច្រើនកលែងមនុស្សយើងឯងអាចត្រាប់បាត់មនុស្សយើងទោះខ្មៅទោះសអាក្រក់ល្អគ្រប់អង្គប្រាណអេខ្សែខ្សាន្តមើលលំអានថ្នោតទាំងឡាយតើឯនេះជាពាក្យពិតពលបដូចឈើធំឈើតូចដោយបរិយាយបើយើងរំពឹងគិតវែងឆ្ងាយឈើទាំងឡាយខុសគ្នាឥឡូវយើងកុនមមសុនប្រាជួនចិត្តដល់នាទីយ៉ាងណាខ្ញុំក៏សុំមុននឹងលាក្មួយបរោះក្មួយនារីសូមជូនលបោយចុងក្រោយជំនួសតាតែឥឡូវពេលនឹងវេលានឹងខ្ញុំបានដឹងតនិចនាលិកាចង់ដល់ហើយកាលណាតារៀបរាប់អ្វីជាបាត់ខ្លីមួយជូនសន្តានហើយចុងក្រោយខ្ញុំក៏រកនឹងបញ្ចប់ខ្សែវីដេអូចាលោកតានិទានពីរឿងយក្សមួយរលេចធ្លោណែវាយក្សធំធំចំនួនបុរាណមានកំពន់មានណែក្រៃចាក់មានក្រុងសែងសត្វយក្សធំធំប៉ុនប្រមាណអានឹងស្រែកនឹងតាចង់បានឥឡូវចង់សួរគ្នាឬអីឬមួយសួរគ្នាតទៅទៀតឆ្លៀតឱកាសពេលវេលាហ្នឹងអុយតាបានដឹងខ្ញុំក៏ដឹងរឿងនេះដឹងជំរៀងយុបៃខ្ញុំមានអគុយក៏ទន់ពីស្ដុំក៏អត់កម្លាំងមួយយ៉ាស់ចូលឆ្នាំនឹងមកយុបាប់ព្រោះលងខ្លះថ្មីចង់គឺហើយខាងលើពេលនឹងបើចឹងបងប្អូនប្រុសស្រីចែកជូនចំនួនចំណងដៃទៅលោកកៅពៅពេលនឹងដោយត្រឹមត្រូវវីដេអូកំរោបានជួបដែររឿងយបៃជាសិល្បៈចំណាស់ចាស់ទុំចំនួនដើមសុំមកដកដង្ហើមផ្សាយសម្ដីឥឡូវតាមានរឿងអីលាពាក្យលាសម្ដីខ្លីៗជូនបងប្អូនដែលមើលកំសាតអាយេយអេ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 រឿងនេះសូមជម្រាបបងប្អូនជ្រាបទាំងក្មេងចាស់ឥឡូវលោកអ្នកដើមប៉ុនលោកពេញចិត្តណាស់ថាឲ្យលោកតាកំ pl ែងអ្វី
តាមមសុនសម្រាប់ខ្លះចុះពីព្រោះគាត់ហត់ហត់នឿយណាស់ពីយប់ម្សិលមួយថ្ងៃចាំជិងរឿងចង់សម្បល់បីតាមានរឿងអីក៏ផ្លែងចែកជូនបងប្អូនជាទីមេត្រីចាប់ចុបៃតទៅទៀតចុះអើយអីអេកន្លះម៉ោងទៀតអត់ឲ្យខុសអើយបងប្អូនញោមញាតិតាយមើលចោះយកតែហោះក៏ប៉ុន្តែដើរដីទេរឿងយបៃនឹងមិនដូចគេចំនួនបុរាណតាំងពីហងយន្តសាំងសិលជ័យព្រះសមុទ្រទឹកសង្វាយល់វងសវណ្ណដងខ្ចីតសុនគាត់ប៉ិនរៀបអរពសំដីដោយខ្ញុំបានជំរាបខាងលើបញ្ជាក់ថាពីនឹងធ្វើតំណាងរាស្រុកយៈដល់បោះឆ្នោតធ្លាក់មកជ្រៀងយបៃប៉ុន្តែលើចុងក្រោយចង់ដឹងលម្អយឲ្យសពូតាមកសែតវីដេអូសូតសុនគាត់សវណ្ណដងខ្ចីប៉ុន្តែជ្រៀងនៅវត្តបលោមក្នុងចំណងក៏ដាក់រឿងជាគោម8មានខ្ចងសបល់ឲ្យ3ឥឡូវរឿងខ្លីខ្ញុំឯនេះចិត្តចប់ខ្សែយល់ទេរឿងខ្លីនឹងមិនដឹងបានអីរៀបរាប់បងអើយវាផប់ពីព្រោះមានលបោយដំណើរទំនងចង់ឲ្យក្រោយមុននឹងដាក់លបោយសូសំដីលបោយនឹងមានតែដែលដែលចំនួនបុរាណក៏ប៉ុន្តែបើសិនតែជាមានទាំងប្រមាណជាកំណាប់កាប់ឃ្លោងខ្លីខ្លីដូច្នេះបងប្អូនណាយវីដេអូទៅកលីបងប្អូនមីងមាបរោះស្ត្រីខ្ញុំសូមអនុគ្រោះបើលើកៃលោះសោកខន្តីចុបៃសូមជូនលបោយមកឃ្លាមុននឹងបញ្ចប់វីដេអូបងអូនកុំធ្ងោខ្ញុំសូមដាក់លបោយពីបាត់ទំនុកកាយចុងក្រោយឲ្យបងប្អូនស្គាល់ខេត្តឃុំនៅកម្ពុជាបងប្អូនខ្លះនៅនាយសមុទ្រប្រហែលនឹកដល់ស្រុកបើចឹងបងប្អូនញាតមីមេសូមរកភូមិរកស្រុកមាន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 ចែកជូនបងប្អូនដែរគ្រប់គ្នាជាការកំសាន្តតទៅចង់រៀបរាប់ដោយសម្ដីយករឿងខ្លីมันជាការផ្លែកញ៉ាបើយ៉ាងណាកុំអោយបងប្អូនអត់មានលោកទាំងណាមកទៀងទៅទៅណា
ងល់អណៃខ្ញុំចំណាយចៃជូនដល់ញាតិសន្តានតំណាងសាមួយគុំអត់ជិះសូមជម្រាបដល់បងប្អូនគ្រប់គ្នាខ្ញុំចាំថាបុរាណថានោះខ្លីៗទេតែយើងសន្មត់វែងឯណាបានលោមើមួយចានជូនសំដីចែកជូនមុននឹងបញ្ចប់អស់ការរៀបរាប់ទៅតាមកសែតបងប្អូនឲ្យឆ្លងឆ្លើយដឹងរឿងហេតុនៅសល់កំណាប៉ាត់ខ្លីៗបើយ៉ាងនៅចុងខ្សែវីដេអូចិត្តប្លុតម៉ាស៊ីនខ្មោចតិឈិនគាត់និទានស្ដីរៀបរាប់ច្រៀងយបៃប៉ុន្តែគ្មានសរាំប៉អីមានតែប្រាជួនច្រៀងនំពាកចែកជូនបងប្អូនស្ដាប់ពិចារណាចិត្តគាត់ស្រែកគាត់ជឿថាយ៉ាអេយអូនបងអីធ្វើម៉េចបងបានប្រាណនាងឯងវិស័យដូចខ្វែកទៅរំពឹងខ្វែងស្លៅឈូភ្លឹងធ្វើផ្លានស្លាប់បងបងស្លាញ់ស្ពើធ្វើនឹងស្លប់មាសទឹកដប់កូនបុគ្គលណាជុលនាងអាមេតាប្រាប់បងឲ្យបាត់ដឹងសំដីបងបងស្លាញ់ម្លឹងព្រលឹងប្អូនធ្វើរបៀបម៉េចអើយវិស័យដូចប៉ាងទៅជួបនឹងបែកទៅលួចក្តិចគ្នានៅខាងលិចក្តីក៏ដូចជាសាច់ក្តាន់ហាន់ដាក់ក្តារធ្លាក់ក្ដុកកាលណាមិនលែងប្រឡាក់ដីស្រីអើយស្រីនឹងលីនឹងគីគិតទៅយ៉ាងណាបញ្ឈិនថាដែរមែនខ្ញុំថាដែរណាដៃអើយស្ដាយសាច់សទៅលុកលុកអើយគុណមើលពីក្រោយឡើងកន្ធុកធុកគុណមើលពីមុខឡើងកន្ធាធីមើលទៅសាច់សទៅលុកលុកជ័យខ្ញុំកើតទុកព្រោះអីវ៉ាន់វីមិត្តណាយមីងមាននេះជាឃ្លាតែឈិនគាត់និទានស្ដីឯខ្មោចស្មានឆេងយូរហើយឯនោះគាត់បានស្រែកគាត់ថាប់កោលន់លន់លឺអាណែកនិយាយពីទុំអង្គគាត់ក្បាលទៅពេកថ្លែងពីទុំឯងគាត់ក្បាលទាំងអានពីអ្នកកៃនឹងគាត់ឆ្លោះគ្នាពីព្រោះអេះច្រឡំក្បាលនិយាយពីទុំអង្គគាត់រុំកដាលទុំឯងទាំងអានវាលពីមុខករណីកកើតឆ្លោះកាលពីខែបុកទរោកប្រហុកដេកទល់ក្បាលគ្នាចិត្តភ្លើកភ្នក់ធំឯកដេកលក់ធំអងនៅធំឯកទទួល
ភួយស្គងឯក្បាលគុំអង្កហប់ងឹមកដាលអត្រៀតពេលយប់ជើមុះមួយចូលទៅខំក្បាលគុំឯងអើយលោកកៃគ្នាដៅខែល្ងាមមែនផ្លែកចំណែកធំអង្គគាត់ច្រឡំនឹងធំឯកខ្វាយក្បាលទៅពេកគាត់ទល់តែចេញឈាមធំឯកមុខខំកាន់តែកាហាយតាំងស្រែកជីមរាយដល់ធំអង្គភ្លាមតែក្បាលឯងមិនគាត់ទុកស្គៀមខ្វាក្បាលអញឈាមមួយទល់តែជោគដីអើយណែបើក្បាលឯងក្ហមល្ងៀលមិនទុកកដាលវាលអាលបលថ្មីតដប់ឲ្យចិត្តទៅវាថៃគ្នាអេះដឹងអីដឹងជាក្បាលណាឯនោះរលងឯនេះរលីងមូហាងឯងឯងខំឈឺផ្សាអេះទៅអេះមកដឹងជាណាអញចេះទៅខ្វាឲ្យរួចពីដៃរឿងទុំធំអង្គទុំឯងខ្ញុំឆ្លេះទុកពីកែទំនុកពីរឿងស្រីស្រីក្មុំជំនុំគ្នាចង់បានប្តីជន់ចានជន់អីឲ្យដល់ទៅបាក់បែកញ៉ែរៀងមួយក្បាលក៏ប៉ែតរៀងគេក៏ពួយតែម៉ែចង់ឲ្យគេចង់បកែកតងណាបែបគួកប់ភ្នែកបើអញបកែកគាត់ចេះតែចង់ឲ្យចូលអកុសលហើយអីអញបើមិនស្រឡាញ់ចេះតែពីត្រឹមសូចពួកអង្គឆ្នាំនេះចាំដល់ឆ្នាំក្រោយចាស់ក៏ដោយក្មេងក៏ដោយអញលែងបកែកញ៉ែមានម្នាក់ថាបើខ្មៅឲ្យទៅនៅក្មេងបើដៃកងៃមិនឲ្យដូចដងវែកបើចមុះកងិតអណិតទៅជាភ្នែកបើបាល់ទៅពេកឲ្យទៅគ្រូសូត្ររៀងមួយថាបកាយឲ្យទៅចេះការមួយថាបើចេះផឹកស្រាឲ្យទៅផឹកស្លូតម្នាក់ទៀតថាបើសិនណាជាចេះភ័រឲ្យអណិតកុំលាយភូតនាងម្នាក់ថាបើមុខខ្មោតអណិតកុំកើតស្រែងមាននាងពៅចង់គេបងអស់ថាបើស្រែងក៏ស្រែងចុះគ្រាន់ពេលលមោះបានអេះបលែងកុំឲ្យទៅខែល្ងានៅម្នាក់ឯងគ្រាន់ឡើងខ្វាស្រែងកុំឲ្យក៏ត្រេតចិត្តណែទុយអើយអដាញ់ប៊ូស៊ីចេះតែចង់យល់ធំអកុយចំណែកខាងរុយវាបត្រុយយល់ពីងបហុកតម្រៃយល់ចាំជំនីចំណែកគ្រីយល់នំបច្ចុប់អដាញ់ត្រីអាំងយល់រោគស្បៃជ្រក់ឯទឹកពហុយល់លក់ត្រួយស្លឹកស្ដៅអើយ
ល់ជើងណែដំរីយល់ជើងណែប្រេងសាំងអុយប្រេងសាំងយល់ភ្លើងទីទុយពើតពើងយល់ទៅរកក្តាមសង្ហែយល់ជើងណែដំរីយល់ដៃណែដំរីយល់ដៃចំណែកខាងចៃយល់សក់ក្បាលដៃគល់ឯណែគល់យល់ផាលចំណែកខាងក្បាលចេះតែភិលផាលយល់មួកកោបមកអូនណែដំរីយល់ច្មោះម៉ាមានយល់ច្មោះទៀតណែដំរីវាយល់ច្មោះហើយអណ្ដែងបថៅអុយបថៅយល់អស់ឯក្ដោងច្មោះចេះតែចង់ចោះយល់ព្រេងខ្យល់ដំរីយល់ភ្នែកណែដំរីវាយល់ភ្នែកឆ្នាំងសំឡោឆ្នាំងសំឡោយល់វែកហើយក្បាលទៅពេកចេះទៅយល់រកកំដៅថ្ងៃយើណាយើណាខៃណាអូក្បាលទៅពេកយល់រកកំដៅថ្ងៃជាអុជវិលាមានដៃចាំងខ្ញុំសុំលើកហាត់ឡើងសំពះប្តឹងដល់ទេព្តាដែលលោកឋិតនៅនំបន់ឋានណាសុំឲ្យទេព្តាជួយរសាសុខសូមលើកហាត់ប្រតិបត្តិលីទាំងអស់គ្រប់គ្នាអុជបងប្អូនអ្នកស្រុកមកឮសូរសំឡេងជ្រៀងបងប្អូនទាំងឡាយក៏ចង់ឲ្យសុខខ្ញុំទុកអ្នកឲ្យស្រុកបីដូចជាឪពុកម្តាយបើចង្ការឆ្លងឆ្លើយមកតែចង់ចប់អស់ហើយដូច្នេះពាក្យនឹងសំដីខ្ញុំក៏លាម្ដងតាក៏លាម្ដងចែកជូនញាតិមិត្តកុំឲ្យសៅមកពេលដែលជំរាមអស់ឆ្លងឆ្លើយពាក្យសំដីខ្ញុំក៏សូមប្រតិបត្តិលាសូមជម្រាបបងប្អូនមិត្តមីងមីអស់លោកទាំងឡាយជាទីមេត្រីសូមឲ្យបានតិចតជុំកើតកាលធំគុំដូចទឹកអង្គលំពងខ្ចីសូមឲ្យគ្រួសារលោកកែវពៅនិងលោកយាយបាសិកាសូមត្រឡប់ទៅវិញដល់រដ្ឋកាលីហ្វ័កញ៉ាសូមឲ្យបានសុខបានសួស្តីឲ្យបងប្អូនទាំងឡាយគ្រប់ទាំងអស់ទាំង
្មេងទាំងចាស់កុំុំកំឡោះទាំងកុមារាទាំងកុមារីដែលបានសម្លឹងគយគន់មើលជាបៃបុរាណខ្ញុំធ្វើដំណើរដើរទៅមិនបានពិបាកជិះឡានឆ្ងាយប៉ុណ្អីសូមឲ្យបងប្អូនកូនក្មួយបានសេចក្តីសុខតំណតតទៅមុខឲ្យផុតពីភ័យឲ្យប្រកបដោយសម្បត្តិទាំង3ប្រការចែកជូនបងប្អូនជាទីស្នេហាទី1សម្បត្តិមនុស្សទី2សម្បត្តិទេវតាសម្បត្តិព្រះនិព្វានជាអធិបតីហើយប្រកបដោយពុទ្ធពរទាំង5ប្រការអាយុវណ្ណៈសុខៈពលៈបដិភិណៈពរទាំង5ឲ្យបងប្អូនបានចំណាំបានចំណែកមគ្គផលកុសលរាសីជាពិសេសលោកយាយឧបាសិកានិងលោកពៅសូមជូនពរឲ្យសុខសួស្តីព្រមទាំងកូនប្រពន្ធក្រុមគ្រួសារព្រមទាំងលោកតាព្រមទាំងលោកយាយពុទ្ធបរិស័ទបរិងស្ត្រីសូមប្រកបជោគជ័យដោយពុទ្ធពរកំបីឃ្លាតណែអាយអាយអាសូមឲ្យទន់ទួព្រះសិអាមេត្រីកំបីឃ្លាតThank you.
Thank you.
Thank you.